នៅខាននៅព្រះចិនសុខទុក្ខក្នុងចិត្តយ៉ាងណាទេសូមផ្ដាំតាព្រះខែសូរឹងក្តីស្នេហ៍ដល់ញាតិដែលនៅសេនឆ្ងាយចង់ភ្ញាវពីខានិកមិនដេញក្នុងតៅដល់ពីរើបងបើយុគនេះអ្នកនៅអេតាងើយមើលចិនខ្លាមានងាអង្គុយព្រមគ្នា